ពិតជាមិនធម្មតាមែនបងប្អូនទាំងអស់គ្នាគ្រាន់តែព្រះអង្គច័ន្ទមុនីនិមន្តជាងចេញទៅវិញស្រាប់តែចៅស្រីម្នាក់ធ្វើសកម្មភាពឆក់ខ្សែកប៉ុន្តែសំណាងអសមត្ថកិច្ចនៅទីនោះបានដឹងទាន់រួចក៏ចាប់ខ្លួនចៅស្រីនោះយកទៅតែម្ដងកុំឲ្យខាតពេលយូរសូមបងប្អូនទស្សនាវីដេអូពេញទាំងអស់គ្នាបងប្អូនបាទជំរាបសួរបងប្អូនទាំងអស់គ្នាដោយសារតែថ្ងៃនេះព្រះអង្គច័ន្ទមុនីបាននិមន្តមកដល់វត្តរបស់ដែលស្ថិតនៅក្នុងខេត្តកំពង់ស្ពឺស្រុកសំរោងទងព្រះអង្គបានតែមកឲ្យលោកដឹកព្រមណាហើយទៅមើលទាំងអស់គ្នាជាមួយខ្ញុំនៅផ្ទះគ្នាទាំងអស់គ្នាបាទបានថតបានថតចេញមកបាត់ហើយមុនបាត់ហើយទៅវាទៅវាទៅលោកដាក់យ៉ាងឲ្យអូនឲ្យជើងចាស់ជើងចាស់អូនអត់ឃើញយកទៅតាមទីកាត់ហ្នឹងអើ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 ចុះអើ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 ទូលមេទូលលោកបកឡើងឲ្យហើយទីទៀតឡើងឡើងបោកបាត់ស្វាងហើយទៅបាត់ស្វាងបកមកបកឡើងឲ្យហើយបានហើយទៅតែមនុស្សប៉ុណ្ណឹងអ្នកចៅឆក់ចៅឆក់ក្បងកាន់ជិតចៅឆក់Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
នជំនុំកបាលបងប្អូនបងអរគុណទៀតនេះថតថតមកអូនេះវាជំនឿមែនสักทำไมบอกเรารู้ก็จังไหนกระดามตอนเกยยาบอกជួបលោកមីងជួបជួបសบายចិត្តអត់បាយបាយអរមីងអរនេះគឺជាពុតពលស័ព្ទដែលបានជួបជួបជួបអង្គមនីដងឡានក៏ទីໄសដែរអុយអ្នកទៅអសរមអ្នកយើងទាំងបាត់ជួបហ៎ហើយបងទៅហើយ